តែអញអាចដើរសុំមុនអញទៅ តើតើចាំមើលចាំមើលចាំមើលពូឯងមើលងាយខ្ញុំពេក អ្នកសុំទាននេះទៅដូចខ្លួនដូចតារាឯងនេះចង់រោគរាក់ចង់ងាប់គេមិនអោយផងអា 11 12 13 14 15 16 ឆ្ងល់អូនឯងណាសុំទានដូចគ្នាសោះគាត់តែកាមេរ៉ាថតចុះថតឡើងអូនឯងបានលុយបានទូរស័ព្ទ បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះដែរខ្ញុំមកសុំលុយបងប្អូនយើងនៅផ្សារបាទបានឬមិនបានចាំតាមតាមវីដេអូក្រោយទាំងអស់គ្នាបាទបាយបាយ អើយពូអើយតារាសុំ1000 2000ហូបបាយមកតារាអើយ តារាស្អីពូខ្ញុំអ្នកសុំទានទៅ គៀកអ្នកសុំទានឯងពាក់អាវដូច rapper អីខ្ញុំបែបខ្ញុំពួកឯងបែបពួកឯងទៅ អូនអើយឯងដើរសុំមួយផ្សារហ្នឹងបើបានសុំ100អញចង់កោតនេះអាណាតែខ្លួនដូចតារាចឹងមកសុំលុយគេនេះអញរោគរាប៉ុណ្ណឹងគេមិនចង់ឲ្យអញផង អីទេពួកឯងតាមបែបពួកឯងទៅចាំមើលខ្ញុំសុំបានបានចាំមើលមក តែអញអាចដើរសុំមុនអញទៅ តើតើចាំមើលចាំមើលចាំមើលពូពួកឯងមើលងាយខ្ញុំពេក អ្នកសុំទាននេះទៅដូចខ្លួនដូចតារាឯងនេះចង់រោគរាក់ចង់ងាប់គេមិនឲ្យផងអា បាទចាំមើលយើងសាក់ចិត្តបងប្អូនយើងនៅផ្សារទាំងអស់គ្នាបងប្អូនណាបាទនេះ បងប្រុសចាំមើលខ្ញុំសាក់ចិត្តសុំលុយគាត់តើគាត់ឲ្យខ្ញុំអត់ Hello បង បាទ អឺបងអូនអាចសុំលុយបង1000 2000បានទេបង បងបងថត vlog មែន បាទបាទប្រឡប់ណា សុំស្មានបងស្មាន សុំ1000 2000បង អូអីឲ្យ5000ហ្មង អូពិតជាសប្បាយចិត្តមែនតើបងប្អូនបងប្អូនបាទបាទបាទខ្ញុំផុសខ្ញុំផុសបាទពិតជាសប្បាយចិត្តមែនតើបងប្អូននេះបងប្រុសគាត់ឲ្យខ្ញុំ5000សុំ2000ប៉ុន្តែឲ្យ5000បាទឥឡូវតាមតាមវីដេអូទៅមុខទាំងអស់គ្នាបាយបាយ អឺអូននេះសុំបានមែនអុយ5000ទៀតអុយអូននេះចិត្តល្អអូននេះចិត្តល្អអូនពូសុំដែរអូនអុយប្រុសអើយឲ្យពូសុំ1000 2000ហូបបាយពូក្មួយ បងមានថត vlog ដែរមែន អីថតប្លុកស្អីមនុស្សក្រចង់ងាប់ឯណាសុំទានគេមានទូរស័ព្ទណាថតប្លុកអូនណា អូចាត់ឲ្យទេចឹងអត់ឲ្យអត់ឲ្យទេ អឺអាតថតប្លុកបានឲ្យមែនអូនណាម៉ាអូនចៃទេមិនថតប្លុកបានលុយ Sorry sorry បងទូរស័ព្ទគេជួសជុលហ្នឹងហើយនៅ ចិត្តហើយល្ងាច យកហើយណាគេប្រាប់អូន ល្ងាចតិចបានល្ងាចតិចបាន យកម៉េច តែណៃបាយទឹកហ្នឹងមិនយកឲ្យទឹក ហើយដល់អូនរៀបនៅក្រោយបើកម្មសញ្ញាហ្នឹងធ្វើទូរស័ព្ទគេហើយ មិនគេណាមិនស្អីមែន ខ្ញុំថាធំអត់ស្គាល់ មិនស្គាល់ អូនទិញឲ្យញ៉ាំរត់ដងនៅក្រោយថាហ្នឹងមកពីបាក់ដែរមើលហ្នឹងនេះខ្ញុំខ្នោធំគេមានពីរកម្រើសគេមានខ្នោចម្រោះហើយខ្នោសុតហើយឆ្ងាញ់ដូចគ្នាបងចង់ញ៉ាំមួយណាក៏បានដែរខ្នោចម្រោះនេះគេមានទាំងចេកគេមានទាំងខ្នោគេមានទាំងល្លូស្វាយត្រាវអីនៅក្នុងហ្នឹងមួយសេតហ្មង ចិត្តចូលឆ្នាំមកទិញដាក់ក្នុងឡាននោះញ៉ាំតាមខេត្ត ចាំអូនទិញឲ្យអីសំខាន់រសជាតិផ្លែឈើគេឡើងដិតដិតហ្មង បាទសួស្តីបងប្អូនអរគ្នាបាទនេះសួស្តីបងអឺបងអូនអាចសុំបង5000បានទេបងបាទ សុំទៀតមែន មានកាមេរ៉ានេះឲ្យខ្ញុំគាត់ណា អត់គាត់គេពុំថតវីដេអូ បានទេបងបានទេ បាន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 ពុំថតអីបងថតអី ថតវីដេអូបង ថត vlog ហ៎ បាទបាទបាទ សុំមិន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  សុំ5000បង5000 បងបងយកមក10000មក10000 អូបាទបងប្រុសគាត់ប៉ិនជាចិត្តល្អខ្លាំងមែនតើនិយាយចឹង ថតថតថតបង ផុសតានិយាយចឹងបាញ់អ្នកលក់ទូរស័ព្ទទេ ទូរស័ព្ទតាបងបាយថតអត់ជួបផាងខ្ញុំមកចាប់មួយគ្រឿង បាទបាទអូ នេះ បាទបាទបាទ នេះបងជិះមកមួយគ្រឿងយកមួយគ្រឿង អាបងឲ្យទូរស័ព្ទមែនតើ មួយគ្រឿងមួយគ្រឿងមួយគ្រឿងបីដល់មកបង បាទអូបងប្រុសប្រកាសពិតជាចិត្តល្អខ្លាំងមែនតើនេះហាងគាត់ឈ្មោះណូណូកាកាបាទពិតជាចិត្តល្អខ្លាំងមែនតើបងប្អូនអើយបាទឥឡូវបានទូរស័ព្ទមួយគ្រឿងហើយបានលុយ10000ទៀតបាទបាទបាទ ផុសផុសបងណា បាទផុសទៅចាញ់ផុសបាទឥឡូវបាយបាយបងប្អូនទាំងគ្នាបាទ អរគុណបងអរគុណ អុយអុយហានោះសុំបានទូរស័ព្ទទៀតពីម៉ែគាត់ថតតិចទួយតិចទួយសបានទូរស័ព្ទមកគ្រឿងអញសុំដែរមើលហ៊ីបងអើយខ្ញុំក្រណាសុំមកពាន់នឹងទូរស័ព្ទអិនតិច7មួយមកគាត់ទៅទេទៅលេងកងទៅស្រកអស់លុយហើយបង អត់អត់មានថតវីដេអូណា អើយមានស្អីថតមនុស្សអ្នកសុំទៀតគេនឹងមានស្អីថតសុំបន្តិច7មួយមកគាត់តាក់តងកូន តិចប្រកបកាមេរ៉ាអត់មានណា អត់មានទេបងអត់មានទេអត់មានទេមនុស្ស សុំទីមែនតើបង សុំទៀតមនុស្សក្រថ្ងៃឃើញដុនដាប៉ុណ្ណឹងហើយមានទូរស័ព្ទណាថត អត់ទេបងអត់ទេខ្ញុំទៅមកឲ្យគេមួយអស់មួយដែរហ្នឹង ហ៎ បាយទៅសុំនៅផ្សារគីឡូបាន100 200បង អត់ឲ្យ អត់អត់ទេបងអត់ទេតើលុតែមិនឲ្យឲ្យបងមួយវិញអស់បាត់ហើយ អើយអានោះថតចូលឡើងចូលឡើងបានទូរស័ព្ទមកគ្រឿងតែឯងសុំទៀតក្រចងអត់ឲ្យ អរគុណ អើយក៏ទៅរឿងយើងចឹងមែនឥឡូវ 11 12 13 14 15 16 7 ឆ្ងល់អូនឯងណាសុំទៀតដូចគ្នាសោះគាត់តែកាមេរ៉ាថតចុះថតឡើងអូនឯងបានលុយបានទូរស័ព្ទអាបងនេះក្រចង់ងាប់ដល់សុំគេមួយថ្ងៃគេបាន100 អើយពូសម័យនេះណាមិនសម័យបុរាណណាពូ សម័យ2026ហើយបើមិនធ្វើអញ្ចឹងអាណាឲ្យយើងតយើងធ្វើទេយើងធ្វើយើងថត content នេះទៅហើយយើងពាក់កៅស្អាតស្អាតចឹងមកតិចទៅធ្វើច្រឡំធ្វើកៅអឺធ្វើពីការជើងពីការដៃគ្មានណាឲ្យទេឥឡូវ2026ណាពូតធ្វើដូចខ្ញុំនេះបានមកគេគេឲ្យនេះឥឡូវមិញដូចវិញទូរស័ព្ទមួយគ្រឿងយើងយើងទូរស័ព្ទមួយគ្រឿងយើងថតចេះបាទតែបងប្អូនទាំងគ្នានេះបងពិតជាចិត្តល្អមែនតើហើយគាត់ថតទូរស័ព្ទខ្ញុំ គាត់ធ្វើប៉ុណ្ណឹង បាទគាត់ខ្ញុំធ្វើ promote ហាងគាត់តិចគាត់ឲ្យទូរស័ព្ទ អ្នកសុំទានសម័យថ្មីមែនណា បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាតែខ្ញុំចង់ណែនាំជាមួយនឹងនំខ្នុរថងដែលមានពីរប្រភេទមានខ្នុរសុទ្ធនិងខ្នុរចម្រុះហើយនិយាយពីរសជាតិវិញឆ្ងាញ់តែហ្មងបងប្អូនបើសិនជាពុកម៉ែបងប្អូនចង់បោះដុំលក់រីបន្តអាចទាក់ទងតាមលេខទូរស័ព្ទខាងលើបានហើយបើនិយាយពីរសជាតិវិញគឺធានាថាឆ្ងាញ់ខ្លាំងមែនទែនពុកម៉ែបងប្អូនហើយនិយាយពីតម្លៃវិញគឺទូថ្លៃមែនទែនអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចគាំទ្រណានំខ្នុរថងទាំងអស់គ្នា។